ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិទៀតក្រុមនោះលោកភីនីវីលបានកំពុងតែរងសម្ពាធជាខ្លាំងនៅពេលដែលដឹកនាំក្លឹបដែលមានលោក Beckham ធ្វើជាម្ចាស់ក្លឹបនោះបានចាញ់ការប្រកួតដល់ទៅ6ប្រកួតជាប់គ្នាលោកភីនីវីលដែលជាមិត្តរួមក្រុមជម្រើសជាតិអង់គ្លេសជាមួយនឹងម្ចាស់ក្លឹបអ៊ីនធឺម៉ៃអាមីនោះបានកំពុងរងសម្ពាធជាខ្លាំងនៅពេលដែលដឹកនាំក្រុមអាមេរិកមួយនេះចាញ់6ប្រកួតជាប់គ្នាដែលលេងនៅលីក Major League Soccer ក្លឹបអ៊ីនធឺម៉ៃអាមីអេហ្វស៊ីស្ថិតនៅបាតតារាងនៃចំណាត់ថ្នាក់លេខ14ពីតំបន់អេស្ទឺនខនហ្វរិនដែលស្ថិតក្រោមការបង្វឹករបស់លោកភីនីវីលនារដូវកាលនេះដោយទើបតែរកបានជ័យជំនះ2ប្រកួតគុតក្នុងចំណោមដល់2ប្រកួតរបស់ពួកគេមានតែ8ពិន្ទុប៉ុណ្ណោះអ្វីដែលកាន់តែធ្ងន់នឹងធ្វើឲ្យលោកភីនីវីលប្រឈមនឹងបណ្ដេញពីតំណែងផងនោះនៅពេលដែលក្លឹបអ៊ីនធឺម៉ៃអាមីបានចាញ់នៅក្នុងលទ្ធផលដល់ទៅ5-0ក្
ដែលបានបង្កើតឡើងនិងចូលលេខនៅក្នុងលីកកំពូលអាមេរិកមាជើលីសូខឺនៅឆ្នាំ 2020ក្រោយលោកលីឈប់ពីការដឹកនាំក្រុមជម្រើសជាតិផ្នែកស្ត្រីអង់គ្លេសក្រោយកាន់តំណែងបាត់3ឆ្នាំ លោក Neville ក៏បានថ្លែងប្រាប់BBCក្រោយចប់ការប្រកួតដ៏ស្ពឹកមុខផងដែរខ្ញុំដឹងពីអារម្មណ៍របស់ខ្ញុំស្រាប់ហើយ អ្នកដែលទទួលខុសត្រូវគឺខ្ញុំមុនគេដោយមិនចាំបាច់ប្រាប់ពីអារម្មណ៍ព្រួយបារម្ភរបស់ពួកគេឡើយសម្ពាធទាំងឡាយគឺកំពុងស្ថិតនៅលើខ្ញុំហើយពេលនេះ